Lamborghini Aventador SV ដែលមានទំហំមួយលើ21បួនប្រវែង22សង់ទីម៉ែត្រឡានម៉ូដែលនឹងត្រូវបានផលិតដោយមានការអនុញ្ញាតពីក្រុមហ៊ុនផលិតឡានមែនទែនឡាំបូហ្គីនីតោះយើងមកមើលភាពលម្អិតរបស់ឡានម៉ូដែលរបស់យើងឡានហ្នឹងមានពណ៌ស្វាយដែលជាឡានពណ៌កម្រដែលយើងអត់សូវឃើញទាំងនៅលើឡានឡាំបូហ្គីនីមែនទែនហើយជាមួយនឹងហ៊ូតម៉ាស៊ីនខាងក្រោយទាំងអស់គ្នាម៉ាស៊ីនរបស់ឡានម៉ូដែលហ្នឹងគឺលម្អិតខ្លាំងមែនទែននៅពេលអ្នកទាំងអស់គ្នាបាន